មន្ត្រីជាន់ខ្ពស់សមាគមកាត់ដេរនៅកម្ពុជាបានដឹងថាគិតរហូតមកដល់ពេលនេះមានរោងចក្រប្រមាណជាង200រោងចក្រហើយបានបើកដំណើរការឡើងវិញនិងបានអនុញ្ញាតឲ្យកម្មករកម្មការិនីប្រមាណជាង7ម៉ឺននាក់បានជួបបម្រើការបន្ទាប់ពីពួកគេបានផ្អាកមួយរយៈដោយសារតែវិបត្តិកូវីដ-19ដែលមានការរីករាលដាលនៅក្នុងសហគមន៍ ขณะได้หมดดอลเป็นนิกาบัตรกระตุบสำหรับนำบอลในเมียนฮานิเพย์กับปุ่นุคือเมียนกาบรรทุบรรทอยเชียงมุนกรอยปีริยรถทาปิบาลบานบานใจเรติเนปรุงเป็นหนึ่งกรงแต่ขมาวในขายกันดาลคือจิตติตังได้ฉลองเรียดาคลั่งในจมือโควิดดอบประมุนจีใบดับบอลเมียนดับบอลเลืองดับบอลเลืองตุ้มหนึ่งดับบอลกระห้องเกษตรเกิดเคยทำเมียนแต่โรงจะได้สัตว์นำดับบอลเลืองแต่ปนนอได้อายเบิกดำเนินการจีบรรทอบรรทอบ លោកកាំងមូលិកាអគ្គលេខាធិការរងនៃសមាគមកាត់ដេរកម្ពុជាបានបញ្ជាក់ថារហូតមកដល់ពេលនេះមានរោងចក្រប្រមាណជាង200រោងចក្រហើយបានបើកដំណើរការឡើងវិញដោយអនុញ្ញាតឲ្យកម្មករកម្មការិនីជាង7ម៉ឺននាក់បានជួបបម្រើការឡើងវិញបន្ទាប់ពីផ្អាកការងារមួយរយៈនោះ គូរំលឹកថាក្រោយពីរាជរដ្ឋាភិបាលកម្ពុជាសម្រេចបិទគប់ភូមិសាស្ត្រទីក្រុងភ្នំពេញនិងក្រុងតាក្មៅដោយសារតែការរាលដាលឆ្លងជំងឺកូវីដ-19នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានបង្ខំឲ្យរោងចក្រប្រមាណជាង300សម្រេចបិទជាបណ្ដោះអាសន្នរយៈពេលប្រមាណជាង2សប្តាហ៍ការបិទរោងចក្រនេះធ្វើឲ្យកម្មករប្រមាណជាង30ម៉ឺននាក់ត្រូវផ្អាកការងារជាបណ្ដោះអាសន្នផងដែរ ប៉ុន្តែក្រោយពីវិធានការនៃការបិទគប់ចំនួន2សប្តាហ៍នឹងការកំណត់បែងចែកការឆ្លងជំងឺកូវីដ-19ជាបីតំបន់មានតំបន់លឿងតំបន់លឿងទុំតំបន់ក្រហមក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏បានអនុញ្ញាតឲ្យរោងចក្រដែលស្ថិតនៅតំបន់លឿងដែលមានការឆ្លងកូវីដ-19កម្រិតស្រាលបើកដំណើរការឡើងវិញជាបន្តបន្ទាប់ប៉ុន្តែអនុញ្ញាតឲ្យកម្លាំងពលករតែ 52រយនៃកម្លាំងពលករសរុបពីរោងចក្រនៃមួយមួយតែប៉ុណ្ណោះសូមជម្រាបថានៅក្នុងសេចក្តីសម្រេចនៃការបិទគប់បម្រាមគោចរតំបន់លឿងនៃរាជធានីភ្នំពេញត្រង់ប្រការមួយបានចែងថាត្រូវបិទបញ្ចប់បម្រាមគោចរនិងអនុញ្ញាតគោលការណ៍ពិសេសចំពោះអាជីវកម្មមួយចំនួននៅក្នុងតំបន់លឿងនៃភូមិសាស្ត្ររាជធានីភ្នំពេញគិតចាប់ពីម៉ោង 0ថ្ងៃទី22ឧសភា2021តទៅទី1បិទបម្រាមគោចរនៅតំបន់លឿងដែលពីមុនបានហាមឃាត់ជាបណ្ដោះអាសន្ននៃការធ្វើដំណើរចរាចរណ៍រាល់សកម្មភាពមុខរបរអាជីវកម្មចន្លោះពីម៉ោង20ដល់ម៉ោង3ទៀងភ្លឺ ទី2គ្រប់សាភោជនីយដ្ឋានអាហារតូចធំហាងកាហ្វេភេសជ្ជៈនិងអាជីវកម្មអាហារដ្ឋានភេសជ្ជៈគ្រប់ប្រភេទអាចដំណើរការអាជីវកម្មជាប្រក្រតីនិងអាចទទួលអតិថិជនឲ្យចូលទទួលទានក្នុងបរិវេណអាជីវកម្មឋានឡើងវិញទី3ការបិទបញ្ចប់ការផ្អាកលក់គ្រឿងសង្វឹងគ្រប់ប្រភេទនៅក្នុងមូលដ្ឋានអេរីទីនីភ្នំពេញ ដោយឡែកនៅត្រង់ប្រកាសបីនៃសេចក្តីសម្រេចបានចែងអំពីអាជីវកម្មដែលមិនទាន់អាចបើកដំណើរការឡើងវិញ គឺមានដូចជាសកម្មភាពមុខរបរនិងអាជីវកម្មក្លឹបកំសាន្តគ្រប់ប្រភេទដូចជាការ៉ាអូខេរង្គសាលឌីស្កូទេកបៀកាដិនអាជីវកម្មម៉ាស្សាកាស៊ីណូរោងភាពយន្តរោងសម្ដែងសិល្បៈសារមន្ទីរក្លឹបកំសាន្តមជ្ឈមណ្ឌលកីឡាព្រមទាំងអាជីវកម្មសេវាកម្មផ្សេងៗទៀតដែលមិនទាន់មានគោលការណ៍អនុញ្ញាតដោយប្រការមួយនៃសេចក្តីសម្រេចនេះត្រូវផ្អាកជាបណ្ដោះអាសន្នរហូតដល់មានការសម្រេចជាថ្មី